តោះបងប្អូនអ្នកនៅជប៉ុនដែលចង់កម្មង់ទូរស័ព្ទ iPhone ពីក្រុមហ៊ុន Apple ដោយខ្លួនឯងយើងអាចកម្មង់ឯងបានយើងបាច់ពឹងគេអ្នកចេះក៏បានដែរងាយទេចង់ដឹងពីរបៀបគេធ្វើបែបណាអាចមើលវីដេអូខ្ញុំបានដំបូងយើងទៅ company សិនដើម្បីយើងទៅទិញកាតយកមកដាក់បញ្ចូលលុយក្នុង account Apple ID របស់យើងតោះ let's go ហើយឥឡូវនេះបានមកដល់ company ហើយមកដល់ភ្លៀងទៀតមេឃស្អាប់ងឹតឈឹងនេះមកដល់ស្វែនចូលទៅស្វែនចូលមកដល់យើងទៅមើលកន្លែងជាហៀងដែលនៅចិត្តបុគ្គលិកគិតលុយមានកន្លែងកាតនេះមានកាតមានក្រុមហ៊ុន Apple ក្រុមហ៊ុន Google ហើយតម្លៃវាមានចាប់ពី 10,000 ដល់ 10,000 យេនអញ្ចឹងយើងតម្រូវការយើងចង់បញ្ចូល 20,000 30,000 អញ្ចឹងយើងអាចយក2 3ស្លឹកក៏បានដែរបញ្ចូលបានទាំងអស់តម្រូវការរបស់ខ្ញុំគឺកម្មង់ទូរស័ព្ទរៀងថ្លៃដែរជិត 20,000 អញ្ចឹងខ្ញុំយក2ស្លឹកស្រេចតែបងប្អូនទេចង់យក 5-6 ស្លឹកក៏បានដែរឲ្យតែមានលុយនេះហើយខ្ញុំបាន2ស្លឹកហើយយើងទៅគិតលុយរបៀបគិតលុយគឺងាយទេដូចតែយើងទិញអីវ៉ាន់ធម្មតាអញ្ចឹងគ្រាន់តែឲ្យបុគ្គលិកគេ scan កាតយើងហ្នឹងទៅហើយយើងចុចគិតលុយទៅកន្លែងទូគិតលុយរបស់គេហ្នឹងហើយស្វែនស្រួលគិតលុយហើយឥឡូវបានមកដល់ផ្ទះវិញហើយឥឡូវយើងបន្តការងារយើងបន្តទៀតវាចាប់ផ្ដើមហែកកាតយើងកោសយកលេខកូដទៅទុកឲ្យហើយមកហើយបន្ទាប់មកយើងយកលេខកូដនឹងយកទៅបញ្ចូលក្នុង account Apple ID យើងដោយសារតែខ្ញុំអត់មានទូរស័ព្ទមានតែ Mac តែអីទេអ្នកនរគ្នាទូរស័ព្ទនិង MacBook កម្មវិធីប្រើស្តៀងតែគ្នាដូចតែគ្នាទេអញ្ចឹងយើងចូលកន្លែង App Store យើងមកចូលមកដល់យើងឃើញ account Apple ID របស់យើងហើយដោយសារ account របស់ខ្ញុំសល់លុយ200 យេនដោយសារពីមុនធ្លាប់កំងនៅសល់លុយប៉ុណ្ណឹងហើយយើងចង់ add លុយបន្ថែមយើងចុចកន្លែងសញ្ញារូបផ្លែប៉ោមហ្នឹងកាតផ្លែប៉ោមហ្នឹងមកចូលមកដល់វាឲ្យយើងចុចបញ្ចូលលេខកូដកាតដែលយើងកោសមិញហ្នឹងហើយចុចបញ្ចូលទៅហើយយើងចុចលេខកូដកាតហ្នឹងរួចរាល់ហើយយើងចុចសញ្ញា Q បន្ទាប់ពីលេខកូដហ្នឹងមកវាចេះអង់គ្លេសផងទាំងគេអានថាម៉េចទេហើយឥឡូវឃើញលុយចូលហើយនេះ 94,100 ចូលបូកបន្ថែមមក200មិញឲ្យតែឃើញសញ្ញា QQ ចុចតែ Q រហូតទៅសារអត់ចេះអង់គ្លេសហើយឥឡូវយើងបញ្ចូលបានជោគជ័យហើយមិញឃើញតែ200 អេនទេឥឡូវឃើញ 90,000 ជាងហើយឥឡូវកំពុងបញ្ចូលលុយកាតមួយស្លឹកទៀតហើយបានគ្រប់កំងសារទិញ2ស្លឹកអញ្ចឹងយើងបញ្ចូលដូចតែមិញដែរទៅដាក់លេខកូដឲ្យចុចសញ្ញា Q នឹងបន្តទៀតទៅចុចលេខកូដចុចអីរួចរាល់ហើយឥឡូវឃើញតែបានលុយ 10,000 មកទៀតហើយនេះជោគជ័យបានមួយទៀតហើយឥឡូវយើងបូកលុយស្របទាំងអស់កាតបញ្ចូលបាន2មិញឥឡូវឃើញតែ 10,000 ជាងជិត 20,000 ហើយអញ្ចឹងយើងអាចដាក់កំងបានហើយដោយសារតែវីដេអូនេះវែងពេកចាំជួបគ្នាវីដេអូក្រោយដាក់កំងអរគុណ
ដោយសារតុងរៀនធ្វើវីដេអូដំបូងដៃថ្មីទេអ្នកទាំងអស់គ្នាខុសត្រូវឲ្យកុំប្រកែប្រកាន់